ជំងឺ Covid-19 ឆ្លងតាមដំណក់ទឹកទុយទុយដែលខ្ទាតចេញពីអ្នកជំងឺ Covid ពេកក្អកឬកណ្ដាស់មកអ្នកបើអ្នកនៅជិតអ្នកជំងឺតិចជាង1ម៉ែត្រដំណក់ទឹកទុយទុយទាំងនោះក៏បានធ្លាក់ទៅលើផ្ទៃនាឡិកាក្បែរខ្លួនគាត់ពេលដែលអ្នកប៉ះផ្ទៃទាំងនោះវីរុសអាចឆ្លងមកអ្នកបើអ្នកយកដៃប៉ះមុខមាត់ច្រមុះប៉ុន្តែអ្នកអាចការពារការចម្លងមកខ្លួនអ្នកនិងអ្នកដទៃបានដោយការសម្ពាធគ្នាជំនួសដោយការចាប់ដៃជៀសវាងយកដៃប៉ះមុខមាត់ច្រមុះលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតឬអាកុលហ្សែលឬទឹកអាកុលលាងដៃព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ115ដោយឥតគិតថ្លៃ